ខាងតាកែវចង់ឈ្នះចង់ចាញ់ពួកគាត់អញ្ចឹងតាកែវខ្លាំងអត់មួយបាន100000អូដូចស្អាតណាស់ណានៅក្នុងថ្ងៃហ្នឹងមួយ team ប្រកួតមួយមួយ team អញ្ចឹងស៊ីងជាមួយ Jasmine អានេះសុភារ៉េបជាមួយហៅហៀងឲ្យតែលក់បានតែមួយតូបមួយទីបក៏ដោយ10ទីបក៏ដោយមិនបានក៏បានដែរបាន10លក់ទៅហាងមួយណាក៏បានដែរឲ្យតែគាត់ទិញក៏យើងបានដូចគ្នាដែរ មែនដែរមែន បាន អាចចង់មកមនុស្សធម្មតាដូចពូពូចឹង អត់បានទេខ្ញុំអត់ដឹងទេចង់ធ្វើមិនធ្វើទៅចង់បែកគ្នាក៏បានចង់ពគ្នាចង់ធ្វើអីក៏បានដែរតាមចិត្តគិតខ្លួនឯង You guys, you guys លេងហ្គេមអត់មួយគ្នា you guys ទៅខាងនោះទៅខ្ញុំប្រាប់នៅនឹងអត់បាននេះខ្លាចពួកគាត់ដឹងរឿងអ្នកទាំងអស់គ្នាគាត់គាត់លក់ថ្នាំដុសធ្មេញមួយបាន100,000រៀលគឺតែយកយកថ្នាំដុសធ្មេញពីគាត់បានណាយើងនឹងឈ្នះបាន10000ដែរប៉ុន្តែពួកគាត់ដឹងហើយប៉ុន្តែបើគាត់លក់បានសូន្យទាំងសងខាងគេនឹងចែកឲ្យអស់ពីលុយគេទាំងអស់នៅក្នុងហ្នឹងគេយកមក1000ជាងណាឥឡូវខាងតាកែវចង់ឈ្នះចង់ចាញ់ពួកគាត់អញ្ចឹងតាកែវខ្លាំងអត់អញ្ចឹងបើខ្លាំងចេះមួយយុទ្ធសាស្ត្ររៀបចំខ្លួនឯងខ្ញុំនឹងរាប់3 2 1 go! អត់យកបង បងបងនៅក្នុងជីវិតរបស់បងនៅពេលដែលគេជួយទិញកាហ្វេបងមកមានអារម្មណ៍មិន សប្បាយចិត្តបើទិញគ្រប់ក៏សប្បាយចិត្តទៀត អូនប្រុសក៏មានអារម្មណ៍ដូចបងដែរតែសម័យមើលបើសិនយើងអាចជួយមនុស្សម្នាក់ដែលកំពុងត្រូវការទៅទិញខ្ញុំសិនពេលខ្ញុំបានលុយខ្ញុំមក ខ្ញុំតែ ទិញខ្ញុំ ជាមួយចាំបាញ់ មកអូន យមួយបងអើយ អរគុណបាទឥឡូវយើងលក់អញ4នេះគេតែឈ្នះ ឆេងឆេងស្បោះ ចាប់ទៀតអូយเราចាំប៉ាម្ដងទៀត តាមដល់ទៀត អូនកុំប៉ា ឆេងឆេងម៉ែងទៅ5000ហ្នឹងអរមកអរគុណបង55លាន ឲ្យឲ្យចាកាគេណាតាមថ្មីងល់មួយទៅ5000ទេគេចង់បានច្រើនអ្នកមេទិញមកអរគុណអ្នកមេអើយស្លាញ់អ្នកមេយ៉ាអត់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 បងសំបងទៅ5000ហា5000កូនអីស្លាញ់ដែរ គេទិញឲ្យគ្រប់គ្នាចឹងណាអូយតើគេស្គាល់យកខាងគេដឹងមកលុបងបងតែស្ពីយកវាអញលើគេស្ទាយជាមើល ខ្ញុំមកពីខាងទូទួទទួលគេបងទទួល UTV បងខ្ញុំចង់គេតម្លាក់ mission ខ្ញុំតោះខ្ញុំលក់ឆ្នាំថ្មីនេះបានគេឲ្យខ្ញុំទៅពេញបាទហើយឆ្នាំថ្មីនេះគឺមួយមួយមួយ5000រៀលបងបាទមានច្រាស់មួយនៅក្នុងហ្នឹងច្រើនមែនតើបង អូទិញមួយគាត់ថាគាត់ទិញមួយវិញ បាទអឺធ្វើឲ្យថ្មិញសភ្លឺថ្លាអឺធ្វើឲ្យសក់ដោះកាន់តែវែងបងវាអាចចូលជាតាមសរសៃអីចឹងចូលបាច់ចេញទៅឃើញប្រមូលចូលតិចជួយឲ្យថ្មិញសកុំឲ្យតកៅស៊ីថ្មិញបាទការពារចំគោលដៅបាទអាច21សត្វ4ទៀតទេសត្វ4ទៀតទេបងបងយកដោះខ្លួនឯងខ្ញុំអានេះអានេះសម្រាប់មនុស្សចាស់បង Anchor ដូចគ្នាមានច្រើនដល់ថ្មីនៅក្នុងមួយតែ5000បងបងកុំកាត់ក្បិតបងខ្ញុំភ័យនេះបងបងគាត់ឲ្យខ្ញុំ5000មកខ្ញុំចេញពីជីវិតបងឯងភ្លាមបង្ខំមកបង្ខំ យកចាំបែបក្មេង អូអូឲ្យក្មួយឲ្យក្មួយឲ្យក្មួយជូនតាមសំណពរបងស្រីនេះបងក្មួយ5000រៀលបងវ៉ាវអត់មិនខ្ញុំអត់មួយ5000បងតិចថ្លៃដល់ថ្មីខ្ញុំអត់ចង់ក្រោយគេបងអរគុណច្រើនមែនតើបងដែលបានទិញខ្ញុំបងជាអ្នកចុងក្រោយខ្ញុំបានលក់25 25អញ្ចឹងយើងទៅ review ទាំងអស់គ្នាថាតើក្រុមមួយណាជាអ្នកឈ្នះអើ សួរមួយពេល you guys ចេញមកពីឡានទៅមោទនភាពថានឹងជោគជ័យហ្មងតើការប្រកួតប្រជែងមួយតកែវមានអារម្មណ៍ថាយ៉ាងម៉េចដែរ ហើយទៅថាឲ្យតែស្មានកាន់តែអត់មានគេលុបទេមកចុះមកអស់លេង ថាចេះពេលដែលចុះមកអញ្ចឹងឲ្យគាត់ថានេះគាត់ជាមនុស្សស្រីអញ្ចឹងទៅឲ្យគាត់បាក់ហ៊ានឯងមានណាដាក់ទៅគឺដៅហើយខ្ញុំដំបូងខ្ញុំខ្ញុំគិតត្រូវហ្នឹងថាដាក់ក្នុងអាវមានណាចុះដល់គិតទេ 1 2 3 54 54បង5លាន4សែន1 2លាន7លាន4សែនមកអូហើយបង បរិយអីអី1300ដុល្លារ1300ដុល្លារ មួយខ្សែមួយ 31 ខ្សែមួយបានបាន 3លានមួយសែន 3លានមួយសែន អើ3លានមួយសែន3លានមួយសែនអញដល់ទៅចាយហើយ ហេតុអីបានជាហៀបង្កើត challenge នៅខេត្តតាកែវនេះហៀ មកពីហៀបានមកតកែវកាមុនហ្នឹងក្មេងៗខ្ញុំសោះស្អាតមែនតើនេះគាត់ឲ្យហៀសន្យាថានឹងមកលេងម្ដងទៀតអញ្ចឹងហៀហប់ពីស្រុកភ្លាមហៀហៅដល់គ្នាដើម្បីមក challenge ជាមួយពួកគាត់ហ្មង ទៀតហៀហៀថៃគេមាននៅតាកែវឥឡូវ ឥឡូវមានខាងគាត់ក្មេង Anchor មកដល់តកែវហើយអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាចាប់អារម្មណ៍អាចទៅទិញនៅផ្សារបាន okay okay thank you so much ហៀអរគុណច្រើន